ចាសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំណែនាំប្រភេទធុងទឹកអំពៅអនាម័យសុវត្ថិភាពខ្នាតតូចដែលមានកង់រុញផងដែរដែលយើងអាចដាក់លក់នៅមុខផ្ទះបានឬក៏យើងដាក់នៅទីណាក៏បានដែរខ្នាតនេះដែរគឺខ្នាតតូចល្មមដែលបងប្អូនអត់ចង់បានខ្នាតរៀងធំគិតថាចាអៀតអីចឹងណាបងប្អូនអាចយកខ្នាតនេះបានចាគឺងាយស្រួលប្រើសុវត្ថិភាពមែនតើហើយវាមានកងតាក់3លេខទៅមុខឈប់អាយ៉ៃថយក្រោយបានគៀបម្ដងបានម្ដើមទៅ2ដើមប្រើម៉ូទ័រដោតភ្លើងហើយមានស្លាកបត់នៅចំហៀងបងប្អូនអាចដាក់អីវ៉ាអវ៉ាន់នៅខាងលើនឹងបានហើយបើសិនជាបងប្អូនអត់ចង់ដាក់ស្លាកបត់ហ្នឹងទេអាចទម្លាក់ស្លាកបត់ហ្នឹងចុះបានណាស្អាតនិយាយទៅស្អាតងាយស្រួលប្រើប្រាស់ហើយទូចល្មមដែលបងប្អូនមានទីតាំងទូចអត់ចង់បានធំណាបងប្អូនអាចយកខ្នាតនេះយកទៅប្រើប្រាស់បាន